សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអំពីរបៀបនៃការធ្វើបុកមាន់ការធ្វើបុកមាន់នេះវាមិនខុសគ្នាជាមួយនឹងការធ្វើបុកល្ហុងប្រហែលទេគ្រាន់តែថាខ្ញុំមិនប្រើល្ហុងហើយខ្ញុំយកសាច់មាន់មកជំនួសហើយយើងអាចញ៉ាំផ្ទាប់ជាមួយនឹងបន្លែផ្សេងៗដែលយើងចូលចិត្តអូខេឥឡូវចាប់ដើមធ្វើទាំងអស់គ្នានៅក្នុងវីដេអូនេះគឺខ្ញុំបានស្ងោរមាន់មួយរួចហើយបន្តិចទៀតគឺខ្ញុំនឹងបេះយកតែសាច់ទេសម្រាប់សាច់មាន់ហ្នឹងអ្នកទាំងអស់គ្នាអាចប្រើតែសាច់ទ្រូងមាន់ក៏បានដែរប៉ុន្តែខ្ញុំថ្ងៃហ្នឹងគឺខ្ញុំស្ងោរមាន់ទាំងមូលតែម្ដងបើសិនជាអ្នកទាំងអស់គ្នាប្រើសាច់ទ្រូងមាន់សុទ្ធនិយាយទៅគឺវាល្អជាងប្រើមាន់ទាំងមូលព្រោះដោយសារសាច់ទ្រូងមាន់ហ្នឹងវាញ៉ាំទៅអត់ធ្វើឲ្យយើងធាត់ទេនេះគឺជាគ្រឿងផ្សំសម្រាប់ការបុកមាន់របស់ខ្ញុំគឺមានទាំងអស់ហ្នឹងហើយសម្រាប់ព័ត៌មានលម្អិតអ្នកទាំងអស់គ្នាក៏អាច check នៅក្នុង description box របស់ខ្ញុំបានដែរឥឡូវយើងមកមើលពីវិធីនៃការបុកមាន់ទាំងអស់គ្នាសម្រាប់រសជាតិវិញអ្នកទាំងអស់គ្នាអាចធ្វើតាមនៅអ្វីដែលអ្នកទាំងអស់គ្នាចូលចិត្តបាននិយាយទៅថែមថយតាមចំណង់ចំណូលចិត្ត
អូខេឥឡូវការធ្វើបុកមាន់របស់ខ្ញុំបានរួចរាល់ហើយនិយាយទៅគឺខ្ញុំញ៉ាំជាមួយនឹងបន្លែស្រស់ៗមានដូចជាស្ពៃក្តោបត្រសក់ហើយបើអ្នកទាំងអស់គ្នាមានបន្លែច្រើនជាងនឹងគឺរឹតតែឆ្ងាញ់ថែមពីលើនឹងទៀតអរគុណដល់អ្នកទាំងអស់គ្នាដែលបានចំណាយពេលតាមដានទស្សនាវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយ like subscribe channel របស់ខ្ញុំផងសូមអរគុណសូមជម្រាបលាបាយបាយ